លោកសុនចន្ទថុលឧបនាយករដ្ឋមន្ត្រីអនុប្រធានទី1ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានិងជាអនុប្រធានប្រចាំគណៈកម្មាធិការពិសេសដើម្បីជំរុញការអនុវត្តគម្រោងព្រែកជីក Funan Dejo បានណែនាំប្រជាពលរដ្ឋជឿទុកចិត្តលើរាជរដ្ឋាភិបាលនិងកុំឲ្យមានការព្រួយបារម្ភទៅតាមពាក្យចចាមអារ៉ាមតែងតែលេចលឺកន្លងមកជុំវិញការដោះស្រាយផលប៉ះពាល់លើគម្រោងព្រែកជីក Funan Dejo លំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូននាយកការចុះត្រួតពិនិត្យដំរាយផ្លូវទឹកព្រែកជីក Funan Dejo កាលពីថ្ងៃទី26ខែសីហាឆ្នាំ2024លោកអបនិយុរដ្ឋមន្ត្រីបានស្នើសុំការយោគយល់និងអធិស្ឋានតាមរយៈបណ្ដាញសារព័ត៌មានទៅកាន់ប្រជាពលរដ្ឋដែលរស់នៅតាមសងខាងដំរាយផ្លូវទឹកនេះដោយហេតុថាការសាងសង់គម្រោងនេះស្ថិតក្នុងបុព្វហេតុតែមួយគត់គឺដើម្បីផលប្រយោជន៍ជាតិទាំងស្រុងលោកឧបនាយករដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាមុននឹងឈានទៅដល់ការដោះស្រាយផលប៉ះពាល់សំស្របមួយរាជរដ្ឋាភិបាលកម្ពុជាដែលមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាសេនាធិការបាននឹងកំពុងគិតគូរសិក្សាយ៉ាងលម្អិតច្បាស់លាស់ដើម្បីដោះស្រាយផលប៉ះពាល់ទាំងនោះសម្ដៅធានាក្នុងការផ្ដល់សំណងយ៉ាងសំស្របមួយជូនប្រជាពលរដ្ឋអាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋជឿទុកចិត្តលើរាជរដ្ឋាភិបាលនឹងសូមក៏មានការព្រួយបារម្ភទៅលើពាក្យចចាមអារ៉ាមដែលតែងតែលេចលឺកន្លងមកក្នុងបេសកកម្មនីឱកាសនេះគណៈប្រតិភូទាំងអស់បានធ្វើដំណើរតាមដំរាយផ្លូវទឹកដែលមានស្រាប់ពីចំណុចព្រែកជីកតាហ៊ីងក្នុងតំបន់ភូមិសាស្ត្រស្រុកកោះធំខេត្តកណ្ដាលរហូតដល់គោលដៅដែលបានកំណត់ទុកគឺក្រុងដូនកែវទីរួមខេត្តតាកែវដោយបានឆ្លងកាត់ព្រែកតាហ៊ីងព្រែកក្បាលខ្មោចស្ទឹងអង្គរបូរីស្ទឹងអូកែវព្រំប្រទល់កម្ពុជាវៀតណាមនិងប្រឡាយ15ជាមួយគ្នានេះគណៈប្រតិភូបានចុះត្រួតពិនិត្យទំនប់អូតុមស្ថិតក្នុងភូមិសាស្ត្រខេត្តតាកែវដែលជាទីតាំងគ្រោងនឹងសាងសង់សន្ទះទ្វារទឹកនាវាចរ1ក្នុងចំណោមសន្ទះទ្វារទឹកទាំង3របស់គម្រោងផងដែរព្រែកជីក Funan Dejo គឺជាគម្រោងប្រវត្តិសាស្ត្រលើកទី1ក្នុងវិស័យដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជាដើម្បីតភ្ជាប់ប្រព័ន្ធទន្លេមេគង្គនិងសមុទ្រនិងបង្កើតអធិបតេយ្យភាពការដឹកជញ្ជូនតាមផ្លូវទឹករបស់កម្ពុជាកាត់បន្ថយពេលវេលាចំណាយថវិកានីតិវិធីសម្រាប់នាវានិងទំនិញចេញចូលធ្វើឲ្យចំណេញនិងបង្កើនល្បឿននៃការអភិវឌ្ឍសេដ្ឋកិច្ចជាតិធ្វើសមាហរណកម្មដឹកជញ្ជូនផ្លូវទឹកតាមរយៈការពង្រឹងការតភ្ជាប់ពហុមធ្យោបាយដឹកជញ្ជូនកាត់បន្ថយការខូចខាតផ្លូវថ្នល់និងការកកស្ទះចរាចរណ៍និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍លើផ្លូវថ្នល់